ពីហើយយើងបានរៀនស្រៈអាស្រៈអេឥឡូវថ្ងៃនេះយើងនឹងមករៀនស្រៈស្រៈអីអញ្ចឹងស្រៈអីនេះវាមានសូរសំឡេងពីរដែរទី1គឺសូរសំឡេងអីទី2សូរសំឡេង អ៊ី អ៊ីកាលណាវាជួបខ្យល់អវាលឺសូរ អៃ អីកាលណាវាជួបខ្យល់អូវាលឺសូរ អ៊ី អ៊ីឥឡូវយើងងាកបែរមកជញ្ជនៈ10តួអក្សរយើងអញ្ចឹងកខ្យល់អី អ កខ្យល់អបើដាក់ស្រៈអីមកកអី ខស្អៃកៃ កស្រៈអីកៃ ខ ខខ្យល់អី អ អញ្ចឹងដាក់មក ខស្អៃខៃ មិនមិនខស្អីខី វាខយអ មកពីខហ្នឹងគឺខ្យល់ អ ខ្យល់អកអី កស្អីគី កស្អីគីមិនមិនកស្អីកៃ វាខយអូ ខ្យល់អច្បាស់ណៅគ្មានអីដែលបាក់រៀនទេហើយខខខអី ខស្អីគី ខស្អីខីហើយង ងស្អីងី ងស្អីងីជខ្យល់អី ជខយអូ អញ្ចឹងជអី ជស្អីជី ជស្អីជីឆខ្យល់អី ឆខយអ អញ្ចឹងឆអី ឆស្អីឆៃ ឆស្អី ឆៃ ឆៃហើយចឡោបុប្ផាកូនឡើងអានអា កស្អីកៃខស្អីខៃ ហ្នឹងហើយ គស្អីគី អា គស្អីខី ហ្នឹងហើយ គស្អីងីចស្អីចៃ អា ឆស្អីឆៃ ហ្នឹងហើយ ជួស្អីជី មិនមិនជស្អីចៃ វាខយអូ ចាឡោ ជួស្អីជី អា ញស្អីងី អាអញ្ចឹងអង្គុយចោលកូនហើយសុកចម្រើនអញ្ចឹងបងប្អូនចាំដល់ហើយស្នុករៀនទេសនុកទេហើយយល់ទេ យន់ អាគ្មានន័យបាក់យល់ប៉ុន្តែអ្វីសំខាន់គឺទៅវិញត្រូវចាំយញ្ជនៈទាំង10តួអក្សរហ្នឹងណែកូនណែ ចា ដឹងខ្យល់ដឹងអីអស់ហើយប៉ុន្តែបើមិនចេះសេក៏មិនចេះដែរ ចា ចាំណែហើយ